ហើយបើសិនជាខ្វះនៅកិច្ចណាមួយມັນអាចឲ្យចំហងចំហើយនៅយុគនឹងកើតឡើងបានទេញោមតោះតែមានពីរហ្នឹងហើយបើថាពីរហ្នឹងអត់ហិចចំហើនទេនឹងចំហើនបច្ចុប្បន្នហ្នឹងតើអត់កើតទេញោមអញ្ចឹងតោះតែមានធម៌ពីរប្រការនឹងប្រកាន់ភ្ជាប់នៅក្នុងខ្លួនហើយ បានបន់ចម្រើនបច្ចុប្បន្ននឹងធ្វើទៅល្អត្រឹមត្រូវនឹងបានអាយុវែងផានទេធេរៈបព្វត្តព្រះមហាថារីចម្រើនខ្ញុំកណារៀបរាប់មកប្រមាណប៉ុណ្ណេះមិនដឹងថាត្រូវឬមិនត្រូវមិនដឹងថាខុសទេញោមហើយបើថាត្រូវព្រះអង្គជួយកែខៃបើថាជួយបើមិនត្រូវទេព្រះអង្គជួយបំពេញឲ្យត្រូវផងសម្រាប់តនីនិមន្តជ្រាប ត្រូវហើយអនុថែត្រូវចំចំណុចដែលកូនប្រុសស្រីទាំងឡាយត្រូវបំពេញអញ្ចឹងកូនស្រីកូនប្រុសទាំងអស់ត្រូវបំពេញទៅដោយធម៌ពីរប្រការដោយអនុថែបានលើកឡើងហើយតែយើងទំនុកបំរុងគាត់ដោយធម៌ពីរចំណុចពីរយ៉ាងទៀតគឺទំនុកបំរុងតាមផ្លូវកាយនិងទំនុកបំរុងតាមផ្លូវចិត្តបើយើងចិញ្ចឹមបីបាច់ថែរក្សាគាត់តាមផ្លូវកាយគឺយើង ជូនបច្ច័យលុយកាក់គឺយើងហៅថាបច្ច័យទាំងឡាយ4ណោះចៃវរៈបច្ច័យគ្រឿងធ្លាក់ពាក់ក៏ឲ្យសាយស្បាយទិញជូនគាត់គាត់ចាស់ហើយមិនដឹងថាទៅរកអីទៅទិញបានណាអញ្ចឹងសង្ឃឹមថាកូនប្រុសស្រីទាំងអស់ហើយទិញសម្លៀកបំពាក់ជូនគាត់មានថ្មីមានចាស់ភួយមុងអីហ្នឹងទាំងអស់ជូនគាត់ដើម្បីឲ្យគាត់នឹងឯងការពារក្តៅរបស់មុខខ្យល់ទាំងអស់នឹងបាន ហើយបណ្ឌបាតបច្ច័យគ្រឿងហូបចុកបរបស់របរនឹងឯងក៏ត្រូវតែគំនិតបំណងគាត់នឹងផងដែរគិលានភេសជ្ជៈបច្ច័យគ្រឿងជាបារោគបរោគផ្លូវកាយនឹងឯងមានថ្នាំគ្រប់បែបយ៉ាងទាំងអស់អានឹងយើងត្រូវជូនគាត់ហើយនឹងសេនាសនៈបច្ច័យគ្រឿងសម្រាប់ថ្នាក់នៅអាស្រ័យក៏យើងត្រូវតែទំនុកបំរុងគាត់ដែរឥឡូវក្នុងទីនេះញោមម្ចាស់ទានប្រធានបុណ្យចម្រើនបច្ចុប្បន្នហើយបច្ច័យ4ក្នុងទីនេះទៀតអនុថា អញ្ចឹងបានន័យថាគាត់នឹងយល់ធរក្នុងនឹងច្បាស់លាស់ណាស់បានជាធ្វើបន់ហើយវារួមផ្សំទាំងឯងក៏ហៅថាមានទាំងបីមានទាំងត្រមានដែលស្ដីឆ្វេងដៃស្ដាំវាទៅទាំងអស់ទៅគ្នាហ្នឹងហើយទំនុកបំរុងតាមផ្លូវចិត្តហ្នឹងគឺសំខាន់បំផុតបើយើងចិញ្ចឹមតែផ្លូវកាយទេបិណ្ឌបាតបច្ច័យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រាំសម្រាប់ជុះរបស់គាត់ហ្នឹងសម្រាប់ផ្ោះទៅដឹកទៅវិញឬក៏ខ្លី ទីមួយសបាយត្រូវប្រព្រឹត្តធ្វើខ្លួននឹងឯងឲ្យវាសបាយបើសិនជាកើតទុកពេកអានឹងរស់ក៏មិនបានយូរដែរព្រឹកកើតទុកល្ងាចកើតទុកថ្ងៃកើតទុកអានឹងបាយមឈូសទុកទៅអត់ខុសទេបងអានឹងដឹងតែបាទអានឹងអញ្ចឹងណាយកគេថាឈើមានទឹកវាចាប់ទុកមនុស្សមានទឹកវាចាប់ស្លាប់អញ្ចឹងកាលណាបើសិនជាកុំឲ្យគាត់ទុកយើងត្រូវកុំឲ្យគាត់មានការកង្វល់ខ្វល់ខ្វាយកើតទុកយើងត្រូវ ទីមួយត្រូវស្រឡាញ់បងស្រឡាញ់ប្អូននឹងតែម្ដងកុំឆ្លោះតោះតែងគ្នាណាតែឆ្លោះតោះតែងគ្នាច្រើនពេកហ្នឹងម្ដាយឪពុកហ្នឹងដឹងតែអាយុម្បានវែងទេញោមអាហ្នឹងយើងចាំផ្លូវតັດទីចិត្តទី1ទី2សប្បាយយេមកតាំងជានិតិអត់ស្គាល់ប្រមាណក្នុងការសប្បាយតែសប្បាយជ្រុលពេកក៏រស់ម្បានយូរដែរបងតែយើងខ្លួនឲ្យសប្បាយហើយអញ្ចឹងថ្ងៃនេះ កម្មវិធីបុណ្យហើយចប់បុណ្យអញទៅលៀបម៉ាក់កាយេមានបាសតណាអញទៅចូលរំសបាយផ្ដំចាស់ម្ដងអើយគេឲ្យបុញគេឡើងទីកាយលើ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 
nâng tì hơi có men cao lao này xa nhiệt nhôm phật bòi sát thương ngày nâng đại bọn phải chạy buôn này cứ cao lao tăng phì xa mây và phốt tờ ca đã phá ăn cung và thâu rẹ miên là lao ý nhiệm dê vi xa khám đăng đề dê vi xa khám và chôn chết mà rồi ấy nhộm bọn này vây vật tình yêu ca là bọc cốt bạn này ta dê vi xa khá quát ta khó ta đòi bánh chật phật ca là già này bạn này ta sạch trái tên ta miên lầm o pram phà ca lầm o thi môi lầm o sọ
លំអទី2លំអថ្មិញលំអទី3លំអវៃលំអទី4លំអឆ្អឹងអទី5លំអឆ្អឹង ធ្វើនៅចង្ហាន់វ៉ាន់ចើនថ្វាយចំពោះព្រះភិក្ខុសង្ឃមានពុទ្ធជាប្រធានក្នុងចំណោមនឹងបើយើង ແລະបើតាមកពីអធិការនៅក្នុងចន្ទសុគរិសោតសំដាយរឿងនាងវិសាខានឹងចេះនិយាយអំពីតំណើរនាងវិសាខាដល់ឈ្មោះទៅមុខបោះជំហានទៅមួយមួយមួយហ្នឹងប៉ុន្តែមានកម្លាំងនៅក្នុងអធិការថាលោកសំដាយថាមានកម្លាំងដូចតម្រៃចុះប្រេងអញ្ចឹងយុវែងទី2វណ្ណៈមានពណ៌សម្បល់កាយនោះល្អផលផង់តេជៈតចង់សំរុំល្អសោភី ទី3សុខៈបានសេចក្តីសុខទាំងផ្លូវកាយផងបានសេចក្តីចិត្តផងដោយកិរិយាមិនបៀតបៀនសត្វនិងបេកិរិយាមិនបៀតបៀននិងបុគ្លដតីឲ្យឈ្មោះតបានទៅសេចក្តីសុខបាននៅសេចក្តីចម្រើនអានិសង្ស ដោយតម្រៃចោះព្រេងដែលមានកម្លាំងខ្លាំងមហិមានោះនេះគឺអានិសង្ស ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យកធម៌នឹងទៅប្រោសពុទ្ធមេត្តាហើយណោះនៅឋានទេវលោកនោះទេចុះហេតុអីបានជាធម៌នឹងមនុស្សយើងចេះគ្រប់តែគ្នាយកមកធ្វើបុណ្យហើយយកមកធ្វើបុណ្យសងគុណមេត្តាបិតានឹងឯងគ្រប់តែគ្នាទាំងអស់ឲ្យតែអ្នកមានធម៌កតញ្ញូកតវិធីអញ្ចឹងចង់ឲ្យអនុថែអធិប្បាយស្រាយបំភ្លឺនៅធម៌ពុទ្ធសាសនានឹងបន្តិចបានតែបោះឲ្យស្រាយសូមអស់ហើយញោមសាច់នៅទៅសបកចេកទេ ឥឡូវសួរម្ចាស់បនវិញបើសួរញាតញោមហើយយើងអាចឆ្លើយបានហើយញោមម្ចាស់បនអាត្មាមស្គាល់ឈ្មោះហើយញោមម្ចាស់បនអាត្មាសួរបន្តិចតើហេតុអីបានជាការធ្វើបនដាពុស្ដាហ្នឹងហើយញោមឲ្យប្រក្រមបន្តិចមកញោមឲ្យប្រយ៉ងវិញបន្តិចមកអាត្មាដឹងសួរញោមម្ចាស់បនវិញបានត្រូវហើយញោមម្ចាស់បន បនៅក្នុងទីនេះបច្ច័យ4ផងចម្រើនបច្ចុប្បន្នផងហើយដាពុស្ដាណែញោមជួយអាត្មាណែនៅតែមួយចង់ក្រោយហ្នឹងដាពុស្ដាចង់ក្រោយហ្នឹងហេតុអីបាននាំគ្នាធ្វើហើយញោមធ្វើបនពុស្ដាដើម្បីសងគុណម៉ែធ្វើបនពុស្ដាដើម្បីសងគុណឪចឹងហើយញោម ប្រហែលចម្លើយខ្ញុំកណាអញ្ចឹងដែរអញ្ចឹងបានជាយើងគេទាំងអស់គ្នាប្រារព្ធធ្វើបុណ្យដាពុស្ដានេះដូចម្ចាស់សម័យដើមទីនប្រធានដើមបុណ្យក៏ថាមិញអញ្ចឹងតែធ្វើបុណ្យដើម្បីជូនម៉ែផងដើម្បីជូនឪផងប៉ុន្តែការធ្វើនេះមិនមែនធ្វើថ្មីថ្មីនឹងទេញោម បើយើងសំដែងថ្លៃរៀបរាប់អំពីពុទ្ធកិច្ចពុទ្ធដំណើរនៃព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងផាងលោកប្រមាណប្រមាណមើលនៅឧបនិស័យសត្វគ្រប់ប្រភេទតែសត្វណាគួរតែប្រងតែសត្វណាគួរតែសាវៈរបស់តថាគតគួរតែប្រងក៏រៀបរាប់តាមដំណើរពីបរមបុរាណ ហើយបើតាមអាត្មាលោកសូចាស់ចាស់ទុំពីបរមបុរាណមកការធ្វើបន្តាពុស្ដានឹងញោមមិនធ្វើតែមួយផ្លែតចប់ទេញោមមិនសូតាកោសលាធម្មាកោសលាធម្មាជាកតាធម្មានឹងចប់សពគ្រប់អស់ហើយ
វេចង្ហានវេអីទៅវត្តប្រគេនលោកហើយចប់ពុស្លាហ្នឹងប៉ុន្តែចាស់ទុំពីបរមបរាណចាស់ទុំពីបរមបរាណគេថាអញ្ចេះប៉ុន្តែត្រឡប់នៅហ្នឹងគឺមានធ្លាប់មានធ្វើមួយមួយដែរកាលណាវេប្រគេនលោកមួយហើយលោកសោតម្ដងសោតម្ដងហ្នឹងចប់ហើយយ៉ាងកាញ់ម្ដងអ៊ីមីនីជ្រួយទឹកម្ដងហើយដល់អ៊ីមីនីជ្រួយទឹកហើយ វេប្រគេនលោកមកអង្គទី2 7 អង្គនោះយំទៅដល់គាត់វិញប្រកាសជាចប់បាយហើយឆាន់លេងកើតហើយយំអាត្មាធ្លាប់សោតកាលពីមុនទៅធ្លាប់សោតគេនិមន្តមកតាំងពីម៉ោង 6 ម៉ោង 6 ព្រឹកឆាន់បបោហើយហ្នឹងឆាន់ហើយគេចាប់ផ្ដើមរៀបចំតាសនៈហ្នឹងសោតពុស្ដាប្រាំ 7 ចប់ហ្នឹង សោត7ចប់ហ្នឹងសោតមួយអង្គចប់ប៉ុន្តែមិនមែនសោតមួយអង្គទេណាញោមសោត7អង្គហ្នឹងប៉ុន្តែមួយអង្គវេម្ដងមួយអង្គវេម្ដងមួយអង្គវេម្ដងហើយដល់ពេលចប់ញោមទៅដល់គាត់វិញញ័រសាច់ទៅត្រឹកដោយកូនកបុកលងទឹកអញ្ចឹងអូទៅនុកឆាន់អីកុំកើតអីកុំកើតឥឡូវសួរញោមអញ្ចេះអាត្មាសួរញោម តើញោមចង់ឲ្យលោកឆាន់សួរឬក៏ញោមចង់បានពឹសស្រា49ចប់ឥឡូវរឿងតែប៉ុណ្ណេះសទ្ធាមានដូចគ្នាមានកម្មមានពីហើយបានជួបអញ្ចឹងអញ្ចឹងពួកខ្ញុំកណាមដែរជួបទេជួបជួបតែ7ដងហើយម្ដងឆាន់បាយឆ្ងាញ់ទាំងអីបើដល់វាឡើងដល់តែ 40 9ឯហ្នឹងអាហ្នឹងធ្វើបុណ្យធ្វើបាបលោកទេណាញោមមិនធ្វើបុណ្យឲ្យលោក ស្រួលខ្លួនណានេះយកធ្វើបាបលោកតែម្ដងទៅឆាន់ដើម្បីអង្កើត49ដងហើយសូត្រតាំងពីព្រឹកទល់លឹងតែថ្ងៃត្រង់ហ្នឹងសូត្រហើយដេកឈឺរមោះបងហ្នឹងហើយហើយអញ្ចឹងយើងធ្វើបុណ្យនេះមិនមែនធ្វើបាបណាណាទេគឺអនុគ្រោះទាំងព្រះសង្ឃទាំងយាយតាអ្នកដែលភូមិផងរបងជាមួយនឹងបានបុណ្យទាំងអស់គ្នាហើយចាស់កូនប្រុសស្រីមានខ្លឹមធម៌ខាងក្នុងគឺធម៌កតញ្ញូកតវេទីដឹងហើយធ្វើតបវិញនឹងឯងហ្នឹង អញ្ចឹងដោយសារព្រះអង្គឃើញទ្រង់ឃើញថាធម៌នឹងមានតម្លៃខ្លាំងអញ្ចឹងបានព្រះអង្គអនុវត្តប្រកាសឲ្យសត្វលោកទាំងអស់កាលណាបើសិនជាកើតមកហើយទៅតែដឹងគុណមាតាបិតាពីព្រោះទឹកឡើងខាងដើមបាញ់មិញថាខ្លះនឹងអត់មានគេអកអីច្រើនទេបើប៉ុន្តែយើងសង្កេតសពថ្ងៃនឹងភាកច្រើនដែលគេមកដៃគេឪពុកចែកឲ្យនឹងភាកច្រើនច្រើននឹងសម្ដៅទៅលើមាសប្រាក់ដីផ្ទះសម្បែងនេះប៉ុណ្ណឹង ប៉ុន្តែវាភ្លេចរូបកាយរបស់ខ្លួនដែរដែលខ្លួនរស់នៅដកដង្ហើមទៅដកអំពើដកដៃសព្វជើងដែរហ្នឹងវាភ្លេចថារូបកាយមកទាំងអស់ហ្នឹងមើលឃើញពិភពលោកបានហ្នឹងថាអ្នកណាអ្នកណែអោយហ្នឹងគឺគេមកដៃចែកឲ្យទាំងអស់ណារូបកាយទាំងមូលហ្នឹងគំភ្លេចថាអាទ្រព្យសម្បត្តិហ្នឹងជារកបានក្រៅទេប៉ុន្តែរបស់ដែលសំខាន់គឺរូបកាយហ្នឹងមកដៃឪពុកឲ្យតើគេហ្នឹងគេសំខាន់ជាងអ្វីទាំងអស់ហើយគេសំខាន់ទីពីរគឺចំណេះវិ
nó nhộn và chuồng cá con khác đánh nhau từ riêng đấy phu xà la thiết không yên đấy và anh nó đòi xa mà đai phục nó do chất tục đặt thay ra xa nó ấy thì chuồng con ơi từ riêng nó phục mà đai nơi tía men men tần nê nó không lùi cả mê prạp tía xong bay phu mực rưu xâm sky phần nè khi nhóm rô đòi như chiêm khi nhóm thế mai khi nhóm đai chạy ôi mà riêng phóng nè việc phục ở trong này vì chia đài mai phần đúc bầm rong thăng phí tút mô cài mô cò hôm được nhiều đó nàng ấy anh dương áp kết chấm nói nàng đài à lấy rồi bắt tặng ó à lấy dương ban ban hai và miền chấm này bị chia miền sọc cặp hiệp miền ban ở cả thôn bon thôn cơ sở nắng sát cả kê miệt đa bay đa chạy ao dương tặng ó ấy chấm con prostrate na đại đăng chấm nói nắng top snow song con lục ở phục nẹt mặt đài vĩnh con prostrate nóng rồi men chấm ra rồi rồi bắt tự tiên ấy mình khát đi bỏ nâng chấm ra rồi hốt chấm con cơ sở không tin đi xôm chun tại đào lục ở phục nhung em nẹt mi nhung gian và đại miền phải chôn ruộng này nó ngay sau mà miền sọc cặp hiệp là bỏ được bùa cầm lang mòn muôn tại nhà phơi thà nâng ở tư cơ sở chôn đào phật bạc cà rầy chôn miền lục ở bốc mê điềm nẹt mặt đai châm đinh nẹt mặt đai châm đinh nẹt mặt đai than đô tôi ru hai bài mới ớt cái na tiền lục bồn chân lục thà tất khmum tất cầm phơ miền ru bài em chẳng anh kì xe nà
ដល់ផ្អែមស្រីនោះល្អល្អះលើសទឹកឃុំលើសអំពើប៉ុន្តែដល់សភាសិតកណាគុណម្ចាស់ទាំងពីរអង្គទេសនាទូមានបដៅផ្អែមលើសអំពើនឹងស្រីល្អទៀតណាសូមអនុមោទនាគណាទថាទេសនាក៏បានបញ្ចប់លើករៀងទាំង10កងអញ្ជលីអនុមោទនាដល់ចិត្តសម្ភីទេសនាក្រែពីពីរោះក្រៃណា บ่สรายสิใดในละมอมซอมกูเตียงฉลอยเตียงสัวตามปฏิกาพระเปียปัดแวงคลัยมีในจบัสจบัสปีรู้เฮาเอาไว้มะแลอ้อกะใดงือฉงอลเอเลยกึดสรายสำรายครบเปได้บัญจบบ้านมาดอลพระแห่งกวน
Sang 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 Sang
tăng sa ma ti ya mi เตียนิยะเวระเมลีสัพพะปะเตียงสัมมาทิฏฐิยะวิสัมมาทิฏฐิยะเวระเมลีสัพพะปะเตียงสัมมาทิฏฐิยะเวตาอะระหะตาสัมมาสัมพุทธัสสะยะโมตัสสะยะเวตาอะระหะตาสัมมาสัมพุทธัสสะอิกาปะ อิเตียงโนทินังเมตตาเปตโตนังฮาวนโตอิเตียงโนทินังเมตไตนังเมตไตนังเปตานังเปตานังฮาวนโตรีพรในที่นี้ยืนขย่อมแจ้งลายยืนขย่อมแจ้งลายโตมตึกจูนจอมปัว ดาวโลกเนี่ยดำเนียนคนแจ้งลายเมียนเมียนคนแจ้งลายเมียนเมียนตาใบตาเมียนเมียนตาใบตาเมียนเมียนตาแจ้งลายเมียนเมียนตาแจ้งลายโตมาโลกเนี่ยดำเนียนคนเป็นลายโลกอาโนโมตเมียนเตอร์ตัวเยอะ ในภายในเตียนนี้ได้ยินขยำเตียงลายในมือบังโฮจูนเตอร์ขลังกาเป็นลายนิ้วไอยองอะนโมตันีเนี่ยน้องประกาศนาโจมประวัตินาเรียนมุนกาณาเจ้าของที่มาจากสุรานั้นตัดสารนาคอมยังจะตีปิง Yeah.
Yeah.
Thank you.
Kosala mola na
ពីចាប់ពីតោតារហូតដល់អរហត្តលើកលែងតែទេ